បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានអំពីខ្ញុំបាទថ្ងៃនេះមានព័ត៌មានអាប់ដេតមកថ្មីទៀតហើយតកតងរឿងបញ្ហាយន្តហោះដែលធ្លាក់នៅម្ដុំជួរភ្នំក្រវាញនេះឯងហ្នឹងហើយក៏មានលោកជាយចូលរូបគេថាចូលរូបជាសច្ចੰឬក៏លោកជាយដូនជីថាយើងហៅតាមហ្នឹងទៅនឹងមកដឹងថាគ្រូខាងណាទៅគេចូលរូបហើយក៏បាននិយាយតកតងរឿងយន្តហោះដែលបានធ្លាក់មូលហេតុដែលយន្តហោះធ្លាក់ហ្នឹងគឺអាស្រ័យមកពីអ្នកក្រេតហ្នឹងហើយគាត់ថាអាកតុយអ្នកក្រេតហ្នឹងវត្តនៅវត្តកតុយហ្នឹងទៅត្រង់យន្តហោះហ្នឹងទៅយន្តហោះហ្នឹងក៏ធ្លាក់នៅត្រង់ជ្រោះហ្នឹងតែម្ដងអញ្ចឹងទេបន្តិចទៀតនឹងស្ដាប់ clip វីដេអូរបស់គាត់គាត់នឹងនិយាយតាក់ទងរឿងហ្នឹងបាទណាតាក់ទងបញ្ហាថាសត្វនេះហ្នឹងវាយយន្តហោះនឹងធ្លាក់នៅក្នុងជ្រោះហ្នឹងហើយបន្តិចទៀតនឹងស្ដាប់ clip វីដេអូដែលគាត់ចូលរួមនឹងគាត់និយាយហ្នឹងតាក់ទងបញ្ហាហ្នឹងហើយយើងពិចារណាទាំងអស់គ្នាថាការដែលគាត់និយាយហ្នឹងឬជាការពិតដែលគាត់បានជួបរូបឃើញនិយាយទៅតាមភាពកាក់ស្ដែងរបស់គាត់ខ្ញុំទេទេនឹងបាញ់ហើយអូព្រោះដោយសារហុសកាត់លោកជួអរបស់ស្ដេចនេះកំពុងតែចេញលែងក្នុងកន្លែងខាងនឹងកតុយរបស់វិវត្តអូអញ្ចឹងនេះវត្តកតុយម៉ាកតុយនេះគឺធ្លាក់ចូលជ្រោះត្រូវមកជាលោកតាពោះចម្រើនតាំងប្រហែលជាខ្ទង់100ម៉ែត្រទៅ150ម៉ែត្រអូអញ្ចឹងចម្រើនចាំបានលោកតានិយាយពីលើកំពូលភ្នំដែលចម្រើនបងបាទនោះចម្រើនប្រហែលជាខ្ទង់300ម៉ែត្រ300ម៉ែត្រអូប៉ុន្តែនៅក្នុងតាំងយ៉ាងមិនបាននាំគ្នាដើរទៅបានផ្លូវត្រង់អីឃើញចារនស្រុករកអ្នកស្រុកតើចឹងរកអ្នកស្រុកប្រកែរងតើគេនឹងគាំទ្រជួយពួកខ្ញុំជាអាហារអូបើចឹងទៅបើបាយពួកឈប់ពួកស្រុកឆែនោះគឺអត់ឃើញទេខ្លាចនៅគេអត់ឃើញហើយពួកនោះមានចិត្តតែសំភារៈអាចនឹងធ្វើឲ្យមកក្រៃទឹកក៏ក្រៃបានចឹងគេខ្លាចបាទនឹងហើយអញ្ចឹងការដែលស្ដាប់វីដេអូនឹងហើយចង់បញ្ជាក់ថាយើងជឿអ្វីមួយជឿដោយការពិចារណាដោយសតិបញ្ញាពិចារណាឲ្យបានច្បាស់លាស់មិនត្រូវជឿដោយភាពងឹតងងល់ឬក៏ជឿទៅដោយមិនមានបញ្ញានោះទេនឹងធម្មតារឿងធ្លាក់នឹងគឺមានហេតុបានពីមានផលណាមិនមែនគ្រូចិត្តថាចិត្តនិយាយចូលមកនិយាយទៅប្រទេសទៅប្រដាសនឹងហើយទោះឲ្យមានការផន់ច្រឡំអំពីវិជ្ជាពរត់ឬក៏អ្នកទេសនាផ្សេងៗទៅយកភាពផន់ច្រឡំហ្នឹងធម្មតាជនហោះទៅធ្លាក់ហ្នឹងគឺវាដោយអាស្រ័យមកពីអាកាសធាតុអាកាសធាតុមានភ្លៀងខ្យល់កន្ត្រាក់ជាដើមអង្គទី1ទី2ដោយបញ្ហាគ្រឿងម៉ាស៊ីនណាគ្រឿងម៉ាស៊ីនឬក៏គ្រឿងយន្តហោះនឹងមានភាពរអ៊ូល
ឬក៏មានបញ្ហាគ្រឿងអ្វីណានិមោនោះធ្វើឲ្យចន្ទហោះនឹងវាធ្លាក់ដល់ចែកដន់អញ្ចឹងយើងឧទាហរណ៍ដូចជាប្រទេសផ្សេងផ្សេងឲ្យតែធ្លាក់ចន្ទហោះនឹងមកពីនេះមកពីសត្វនេះវត្តកតុយឬក៏ត្រង់ខ្យល់នេះអញ្ចឹងណាហ្នឹងវាមិនសមហេតុផលណាវិជ្ជាសាស្ត្រគេមិនអាចជឿនៅសម្ដីព្រះផ្ដាឬក៏ជំនឿព្រះផ្ដាគេថាជំនឿគ្មានហេតុផលជំនឿដែលអត់ហេតុផលណាជំនឿជឿដោយអត់ប្រាជ្ញាជឿធ្វើឲ្យមនុស្សហងវៃមពន់ងឹតងល់ណាហ្នឹងហើយវិជ្ជាសាស្ត្រគេជឿលឿនណាគេបានហោះទៅដល់ឋានបច្ច័នភពគីភពបច្ច័នអស់ហើយអាចនៅតែវល់វល់តែអបិយជំនឿហ្នឹងហើយបោកទៅគ្នាឯងទៅវិញទៅមកណាហ្នឹងហើយអញ្ចឹងសូមស្ដាប់ហើយពិចារណាទាំងអស់គ្នានៅហេតុនិងផលដែលវាកើតឡើងទៅតាមភាពជាក់ស្ដែងមិនមែនទៅតាមការជឿរបស់មាត់បុគ្គលនិយាយនោះទេ។